កុំមើលរំលងសេចក្តីសុខចិត្តរបស់ខ្លួនឯងត្រូវចេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃម្យ៉ាងទៀតកុំសង្ឃឹមអ្វីៗនៅក្នុងលោកនេះឲ្យជ្រុលពេកព្រោះក្នុងលោកនេះអ្វីៗដែលជារបស់រៀងរហូតមានតែឈ្មោះប៉ុណ្ណោះដោយបរមត្ថគឺអនិច្ចំផ្លាស់ប្ដូរប្រែប្រួលទើបជារៀងរហូតអ្នកណាស្រឡាញ់អ្នកណាស្អប់ចាប់ត្រឹមនឹង អ្នកណាដឹងអ្នកណាមិនដឹងប្រឹងតែល្អអ្នកណាយ៉ាងម៉េចម៉េចយ៉ាងណាធម្មតាធរចិត្តត្រេកអរបវរចិត្តដីពោធិសត្វផ្កាឈូកដ៏ស្រស់ស្អាតមិនអាចដោះឡើងបានដោយមិនអាស្រ័យភួកនោះទេយ៉ាងណាមិញបរិញ្ញាមិនអាចថាមិនអាស្រ័យទុក្ខសច្ចហើយកើតឡើងបាននោះឡើយសូមពុទ្ធបរិស័ទ កុំជាទាសៈនៃសេចក្តីទុកឲ្យសោះត្រូវយកសេចក្តីទុកជាគ្រឿងប្រើប្រាស់ចម្រើនសតិប្បដ្ឋានវិញឬយកជាសាលារៀនថ្នាក់បរិញ្ញាដូច្នេះពុទ្ធបរិស័ទយើងនឹងបានសម្រេចនៅប្រយោជន៍ដ៏ក្រៃលែងទុក្ខសច្ចដូចជាភក់បាត់បឹងបរិញ្ញាដូចជាផ្កាឈូករីដ៏ស្រស់ស្អាតពោធិសទ្ធាទុកដូចជាក្របពូជនៃឈូករីឯព្រះតថាគតដូចជាព្រះអាទិត្យពេលព្រឹកព្រលឹម មនុស្សយើងតែងតែប្រាថ្នាជ្រើសរើសរកអ្វីៗតាមសេចក្តីពេញចិត្តសម្រាប់ជីវិតមិនថាជាលាភជាយសឬថាជាឋានៈខ្ពង់ខ្ពស់ប៉ុណ្ណាឬក៏ក្រុមគ្រួសារភរិយាស្វាមីកូនប្រុសស្រីនិងអ្វីទៀតនោះឡើយប៉ុន្តែបានជាភ្លេចជម្រើសមួយដ៏សំខាន់គឺការមិនកើតទុក្ខបើយើងពិតជាត្រូវការឲ្យអ្នកនោះអ្នកនោះនៅក្នុងជីវិតយើងបន្តទៅទៀតគឺយើងត្រូវតែចេះឲ្យអភ័យជាចាំបាច់ បំផុតសេចក្តីស្រឡាញ់ពាក្យពីរោះផ្អែមល្ហែមនិងការបងអែលមិនបាននៅជាមួយនឹងយើងរហូតទៅនោះឡើយដូច្នេះកាលណាបើមានការប៉ះទង្គិចគ្នាដើម្បីជាការសង្គ្រោះបន្ទាន់គឺត្រូវអត់ធន់ឲ្យបានលឿនជាទីបំផុតគឺយើងចាំបាច់ត្រូវប្រើសេចក្តីអត់ធន់និងការឲ្យអភ័យរហូតបានជាទម្លាប់